ស្ពានឆ្លងកាត់ទន្លេបាសាក់ចាក់អង្រេក្រោមទៅកាន់ព្រែកប្រានិងលិចរូបរាងឆាប់ៗ រាជរដ្ឋាភិបាលកម្ពុជាគ្រោងសាងសង់ស្ពានថ្មីមួយទៀតឆ្លងកាត់ទន្លេបាសាក់គឺស្ពានព្រែកតឡុងភ្ជាប់ពីរាជធានីភ្នំពេញត្រង់ទីតាំងចក្រងរេក្រោមទៅកាន់ភូមិព្រែកប្រាដោយគម្រោងនេះសាងសង់ដោយក្រុមហ៊ុនសៀងហៃខនត្រាក់សិនគ្រុបខូអិលធីឌីអេសស៊ីជីកាលពីថ្ងៃទី4ខែមករាឆ្នាំ 2022នេះរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនអាយ៉ាដាមសឹមស៊ីដេនីនបានបើកកិច្ចប្រជុំពិភាក្សាលើវឌ្ឍនភាពនៃគម្រោងសាងសង់ស្ពាននេះដោយមានការចូលរួមពីក្រុមការងារជំនាញបច្ចេកទេសក្រុមហ៊ុនសៀងហៃខនត្រាក់សិនគ្រុបខូអិលធីឌីអេសស៊ីជី នៅក្នុងកិច្ចប្រជុំពិភាក្សាគម្រោងនេះអាយ៉ាដាមបានធ្វើការពិនិត្យទៅលើរបាយការណ៍សិក្សាសម្មិទ្ធលទ្ធភាពរបស់ក្រុមការងារជំនាញបច្ចេកទេសរបស់ក្រុមហ៊ុនសៀងហៃខនត្រាក់សិនគ្រុបខូអិលធីឌីអេសស៊ីជីដោយផ្ដោតជាសំខាន់លើការរចនាប្លង់លំអិតនៃគម្រោងកម្ដានលំហូរចរាចរណ៍បច្ចុប្បន្ននិងលំហូរចរាចរណ៍ព្យាករណ៍ក្នុងពេលអនាគត បណ្ដាញផ្លូវតភ្ជាប់សង្ខាងស្ពានជាមួយនឹងបណ្ដាញផ្លូវពាក់ព័ន្ធចំណុចប្រសពតម្លៃប៉ាន់ស្មានសរុបលើគម្រោងសាងសង់ជំរើសរចនាប្លង់លំអិតនិងបរិស្ថានបច្ចេកទេសនៃការសាងសង់ផងដែរទោះជាយ៉ាងណាក្តីរបាយការណ៍នេះកំពុងស្ថិតក្នុងជំហានកែសម្រួលកាន់តែមានភាពល្អប្រសើរឡើងដើម្បីដាក់ជូនថ្នាក់ដឹកនាំពិនិត្យបន្ត បើតាមការអះអាងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនគម្រោងសាងសង់ស្ពាននេះនឹងជួយកាត់បន្ថយការកកស្ទះចរាចរណ៍ការធ្វើដំណើរឆ្លងកាត់ស្ពានព្រះមុនីវងឆ្លងកាត់ទន្លេបាសាក់ភ្ជាប់ទៅផ្លូវជាតិលេខ1នៅច្បារអំពៅជួយពង្រឹងដល់ទំនាក់ទំនងសេដ្ឋកិច្ចសង្គមរវាងរាជធានីភ្នំពេញប៉ែកខាងត្បូង ព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីទីក្រុងតាក់ខ្មៅជាពិសេសធ្វើឲ្យប្រសើរឡើងដល់ប្រសិទ្ធភាពនៃការដឹកជញ្ជូននិងភស្តុភារកម្មនៅក្នុងតំបន់រាជធានីភ្នំពេញសម្ដៅជំរុញការងារអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់កម្ពុជាជួយកាត់បន្ថយការកកស្ទះចរាចរណ៍នៅតាមដងទន្លេបាសាក់និងជួយពន្លឿនការអភិវឌ្ឍតំបន់នោះផងដែរ ទោះជាយ៉ាងណាក្រសួងសំណុំពររសាទុកឲ្យបានទលំទលាយនៅចន្លោះទៅទឹងសសរស្ពានរំលងផ្លូវជាតិលេខ2និងផ្លូវលេខ100ការរសាទុកឲ្យបានគ្រប់គ្រាន់នៅកម្រិតលំហសម្រាប់នាវាចរឆ្លងកាត់ពីក្រមស្ពានការសិក្សាពាក់ព័ន្ធទាំងបច្ចេកទេសសេដ្ឋកិច្ចនិងបរិស្ថាននិងការស្នើសុំជ្រើសរើសស្ពានដែលមានសុខភាពសម្រាប់ទីក្រុងភ្នំពេញជាដើម